សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើពងមាន់ចៀនទឹកត្រីដែលម្ហូបមួយមុខនេះខ្ញុំធ្លាប់ធ្វើកាលខ្ញុំនៅរៀនមហាវិទ្យាល័យដោយសារតែយើងអត់សូវសម្បូរលុយអញ្ចឹងម្ហូបមួយមុខនេះជាសំណុកចិត្តរបស់ខ្ញុំហើយការរៀបចំធ្វើក៏ងាយស្រួលដែរអញ្ចឹងជាមុនដំបូងអ្នកទាំងអស់គ្នាត្រូវលាយទឹកជ្រលក់ជាមុនសិនដែលមានដូចជាទឹកស្អាតចំនួន3ស្លាបព្រាទឹកត្រីចំនួន1ស្លាបព្រាទឹកពេជ្រប៉ោះចំនួន1ស្លាបព្រាដែរហើយនិងទឹកម្ទេសចំនួន1ស្លាបព្រាស្ករត្នោតកន្លះស្លាបព្រាបើអត់មានទេអ្នកទាំងអស់គ្នាប្រើស្ករសក៏បានហ្នឹងហើយម្រេចម៉ដ្ឋចំនួនកន្លះស្លាបព្រាហើយនិងម្ទេសឆាចំនួនកន្លះស្លាបព្រាដែររួចហើយកូរចូលគ្នាឲ្យរលាយសព្វល្អជាបន្ទាប់មកទៀតអ្នកទាំងអស់គ្នាយកខ្ទះមួយស្អាតមកបើកភ្លើងទុកឲ្យក្តៅបន្តិចរួចហើយចាក់ប្រេងសណ្តែកចូលដោយគោះពងមាន់ចំនួន4គ្រាប់ដើម្បីចៀនឲ្យរាងស្រួយខាងផ្នែកពងពណ៌សប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តរៀងញ៉ាំជាប់ភ្នៅមិនចាំបាច់ត្រឡប់ពងមាន់ទេសម្រាប់ខ្ញុំចូលចិត្តពងមាន់រាងឆ្អិនបន្ទាប់មកអ្នកទាំងអស់គ្នាដួសពងមាន់ទុកមួយឡែកសិនប្រេងសណ្តែកដែលនៅសល់ពីចៀនពងមាន់អ្នកទាំងអស់គ្នាប្រើបន្តទៀតដោយដាក់គល់ស្លឹកខ្ទឹមនិងខ្ទឹមក្រហមចិញ្ច្រាំឆាឲ្យឡើងឈ្ងុយរួចហើយសូមយើងចាក់ទឹកសដែលយើងបានលាយពីមុននោះឆាចូលគ្នាឲ្យសព្វល្អហើយឲ្យមានក្លិនឈ្ងុយបន្ទាប់មកចាំអ្នកទាំងអស់គ្នាដាក់ពងមាន់ដែលយើងបានចៀនចូលជាបន្តទៀតចានៅពេលអ្នកទាំងអស់គ្នាដាក់ពងមាន់ចៀនចូលនៅត្រង់នេះអ្នកទាំងអស់គ្នាត្រូវបន្ថយភ្លើងដើម្បីកុំឲ្យខ្លោចហើយជាពិសេសដោយសារតែពងមាន់យើងចៀនគឺរាងឆ្អិនហើយហ្នឹងហើយអញ្ចឹងកុំឲ្យប្រើភ្លើងខ្លាំងពេកដើម្បីកុំឲ្យវាខ្លោចទឹកសហ្នឹងបន្ទាប់មកអ្នកទាំងអស់គ្នាបានរោយជាមួយនឹងស្លឹកខ្ទឹមតាគីកន្សួយហើយនឹងតុបតែងជាមួយម្ទេសបន្តិចគឺថាមួយចាននេះគឺមើលទៅស្អាតមែនតើហើយជាពិសេសក៏មានរសជាតិឆ្ងាញ់ផងដែរអញ្ចឹងពងទាចៀនទឹកត្រីនេះក៏អាចញ៉ាំជាមួយនឹងបាយក្តៅៗក៏បានហើយក៏អាចញ៉ាំជាមួយនឹងមីឬក៏មីគោកក៏បានដែរឆ្ងាញ់ដូចគ្នាអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាច្រើនដែលបានជួយ like និង follow page របស់ខ្ញុំអរគុណច្រើនសម្រាប់ការគាំទ្រទាំងអស់នេះ